bạn ông bố tạm tạm video này bạn chấp là mấy tụi bạn chấm này đăng hay cái này cái hai đặc ca bộ dấu cứ tầm nàng ở bà tỉnh Malaysia hay bộ phúc màu bị chân và chân rồi chị mùi đi mùi tám ai thưa bạn tràn bố ca bộ nghiệp bạn chân ông bố tế sân à ở bạn chấp tầng ngọc đi là mấy tụi bạn chấm này đăng để tổng tầng năng rồi chị bà tạm thường ngày và cũng ông bố tầng ngọc đi đã dùng phòng trô năng Channel Shares of Knowledge of Plan ហើយថ្ងៃនេះបងប្អូននឹងបានយល់ដឹងហើយនឹងបានទួចំណេះដឹងរុក្ខជាតិមួយទៀតហើយដែលបងប្អូពុទ្ធិស្គាល់បាទដែលគេហៅថាការរំយោលបាទអញ្ចឹងពីសារអង់គ្លេសគេហៅថា Hibiscus បាទបងប្អូនដឹងទេថារុក្ខជាតិមួយនេះគឺតំណាងឲ្យប្រទេសអ្វីដែរបាទអញ្ចឹងប្រទេសខ្មែរយើងគឺយើងដឹងហើយបាទគឺការរំយោលបាទតែចំណែកការរំយោលនេះបាទគឺតំណាងឲ្យ ប្រទេសម៉ាឡេស៊ីបាទប្រទេសម៉ាឡេស៊ីបាទអញ្ចឹងប្រភពនៃដើមមួយនេះអត់ស្មានស្មានណាតាមគិតរបស់ខ្ញុំគឺអាចមកពីចិនបាទអាចមកពីប្រទេសចិនបាទព្រោះចិនភាគច្រើនគេយករុក្ខជាតិនេះធ្វើជាឱសថឬក៏ធ្វើជាតែបាទគេយកស្លឹកពោះវាយកផ្កាបាទយកផ្កាហើយយកស្លឹកបាទប៉ុន្តែរុក្ខជាតិមួយនេះបងប្អូនដឹងទេថាឱសថផ្កាណាស់បាទ អសត់ពូកែបាទខ្ញុំចង់ប្រាប់តែប៉ុណ្្នឹងទេបាទបើសិនជាបងប្អូនចង់ដឹងព័ត៌មានថែមបងប្អូនខ្ញុំមានខ្ញុំមានឆានែលមួយទៀតបាទតេតងតំណងអសត់បុរាណខ្មែររូបជាតិណាបាទអញ្ចឹងដើម្បីវីដេអូមួយក្នុងឆានែលវីដេអូមួយនេះគឺខ្ញុំចង់បង្ហាញពីប្រាប់តែលក្ខណៈរូបជាតិប្រភេទរូបជាតិថ្មីអីឈ្មោះជាភាសាអង់គ្លេសឈ្មោះអីហើយដើមកំណើតបាទហើយនឹងវិធីសាស្ត្រនៃការដាំដុះបាទ គឺយើងថែទាំបែបណាហើយយើងដាំដោយវិធីណាបាទជម្រាបពុកម៉ែបងប្អូនទាំងអស់គ្នាថារុក្ខជាតិរំយោលការរំយោលមួយនេះវាមានច្រើនពណ៌ណាបាទការពវៀនណាបាទហើយស្លឹកពវៀនក៏មានច្រើនសណ្ឋានដែរបាទអានេះបែបខៀវខ្ចីបាទគឺអានេះប្រកាសពូជដោយថៃបាទថៃប៉ុន្តែផ្កាខ្មែរយើងគឺស្លឹកតូចតូចហើយខ្ពស់បាទដើមវារហូតមួយម៉ែតរហូតដល់8ម៉ែតទៅបាទស្រុកខ្មែរយើងបាទប្រភេទជលប្រឹកប្រភេទពណ៌នេះណា នៅតាមផ្ទះសំបែងនៅតាមជុកសុកស្រែចម្ការនៅតាមផ្ទះពុទ្ធជំនាញណាចាស់ចាស់បុរាណបាទបងប្អូនគេតាមដើមនេះដើម្បីទុកធ្វើថ្នាំបាទណាបងប្អូនហើយក្នុងលក្ខណៈមួយដើមគេអាចធ្វើឲ្យបានច្រើនពណ៌បានផ្កាវាច្រើនពណ៌ដោយតោគេកាត់តមែកបាទតត្រួយឬក៏តមែកណាបាទអញ្ចឹងរុក្ខជាតិមួយនេះបងប្អូនគេហៅថារុក្ខជាតិ បន្តពូជដោយការកាត់មែកឬក៏កាត់មែកសាំងលេខហៅថាខាត់ទិញហើយមួយទៀតសាំងបាទដល់គេបំផៃមែកវានេះបាទអញ្ចឹងបងប្អូនពិតជាយល់ហើយបំផៃមែកបាទតមែកតត្រួយបាទតត្រួយគេយកអាត្រួយផ្កាវានោះផ្សេងបាទយើងអាចធ្វើតត្រួយតាមត្រួយត្រួយយកផ្កាផ្សេងដាក់បាត់ច្រើនពណ៌ណាបាទពណ៌សពណ៌ក្រហមពណ៌លឿងអាចធ្វើតាមតម្រូវការផ្នែកបងប្អូនបានបាទវានេះស្រួលទេតាមមួយនេះ កាត់បន្តគាត់ដោះស្រួលបាទសាំងគាត់ដោះស្រួលដោះលឿនបាទអញ្ចឹងហើយយើងអាចធ្វើឲ្យបានច្រើនពណ៌បាទអញ្ចឹងបងប្អូនបានយល់ចំណេះដឹងមួយនឹងហើយបាទបើសិនជាបងប្អូនពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចណាបងប្អូនចូលរួមចុច Subscribe ឬក៏ចុចជីវដើម្បីទទួលបាននៅវីដេអូប្រចាំថ្ងៃទាក់ទងទៅនឹងរូបជាតិដែលបងប្អូនចង់ដឹងបាទព្រោះទូទៅបងប្អូនខ្លះមិនស្គាល់ប្រភេទផ្កាហើយក៏មិនស្គាល់ ជាតិទុំអីទេហើយយើងបើសិនជាបានដឹងអង់គ្លេសបងប្អូនអាចស្រាវជ្រាវនៅក្នុង Google ឬមានខាងអ្នកក្រៅជាតិនេះគឺចេញមកពីប្រទេសណាបាទហើយវិធីដាំដុះវាងាយស្រួលចឹងបានខ្ញុំតែងតែបង្កើតវីដេអូឡើងដើម្បីចែកជូនបងប្អូនអាចស្គាល់ចឹងរុក្ខជាតិមួយនេះបងប្អូនណាបាទវាមានប្រយោជន៍ពីរគឺលំអប្រយោជន៍ទី2គឺធ្វើជាឱសថតាមព្យាបាលនៅជំងឺទប់ស្កាត់នៅជំងឺមហារីកបាទហើយខ្លាញ់រុំ តាមតសាយឈាមជួយសម្អាតនៅគ្លេទេរ៉ុលក្រអបាខ្លាញ់ក្រចេញបាទហើយយើងអាចមួយទៀតអាចធ្វើឲ្យសក់បងប្អូនណាគេអាចយកផ្កាបវៀននេះបាទព្រោះមានជាតិប្រេងបងប្អូនយើងយកទៅរងាស់ជាមួយនឹងប្រេងបាទប្រេងដូងបាទហើយបន្តមករងាស់វារួចហើយបន្តមកបងប្អូនទុកឲ្យវាត្រជាក់បងប្អូនយកមកលាបទៅលើសាច់ស្បែក 10 នាទីទៅដើម្បីឲ្យសក់បងប្អូនដោះលឿនហើយរលោងភ្លឺថ្លាបាទឲ្យវាអត់មានជ្រុះទេបាទធ្វើឲ្យសក់តសាយសក់យើងនឹងឆាប់ដោះ
hay phơi sọ tốn hay căn bàn dụ ăn ăn nghỉ trú à chứng nơi non hay đấy mà nhom này dưới chứng buộc cho bàn đọ sòng chân bị sọt bồ đàn khmái hay có bàn cuộc sòng chân mùi năng brief thiết chân bằng ai xa bỏ tê này xa đây mà xa chứ nó nóng website thì xe như chân tới bạn chứng mập ôn xong mập ôn vô chung này mùi đi làm bây bây giờ hay thật đâm nó một tiệm vì chui lùm ọ bằng đài bà sân chỉ bằng bộ một chưa tờ lỡ ca thôi ở sọt tế bằng đài bằng bộ chưa tờ lỡ ca đâm đó hay lùm ọ bà chẳng vì nghi sưu đâm tê rụ chịt mùi ní bằng bộ còn tại dù tật đáo bà cắt chụp mặt tật tới bà sân chỉ bằng bộ bình chật vị tố cũng lĩnh cho tờ subscribe hơi bà sân chỉ chọn nhóm thơ vị tố bài đâm đó rồi có chọn ai mới bằng bộ ai comment nơi vị tố ní bàn bà chẳng rì sưu chẳng rì bà